ពេលខ្លះហាងមកចាំមានម្ហូបឆ្ងាញ់សាច់ច្រើនធំដុំអីទេមានធំតែមីឆាមួយចានណាក៏អាចធ្វើឲ្យយើងមានក្តីសុខបានដែរដូចជាមុខម្ហូបខ្ញុំថ្ងៃនេះជាដើមខ្ញុំឆាធំតែមីណាដាក់ជាមួយនឹងពងមាន់អីអញ្ចឹងទៅប៉ុន្តែធ្វើឲ្យកូនខ្ញុំមានក្តីសុខមែនទែនឆាហើយចែកគ្នាម្នាក់មួយចាននាំគ្នាញ៉ាំពោពេញដោយស្នាមញញឹមហ្មងកលៈទេសៈនេះរឿងទុកកង្វល់អីឈប់គិតអីជាពិសេសបានមីនេះមួយផងនិយាយពីថាមហាចូលចិត្តហ្មងថ្ងៃនេះនិយាយពីថាមេឃបើកថ្ងៃក្តៅខ្លាំងមែនទែនហ្មងខ្ញុំថតនេះរសៀលឡៃបងប្អូនក៏នៅតែមេឃបើកថ្ងៃក្តៅដែរមិនដឹងថារុក្ខជាតិដើមឈើអីហ្នឹងក្តៅដូចយើងអត់ទេតលេខមកមើលគ្រឿងទេសនិងគ្រឿងផ្សំយើងបានចាត់លាងសម្អាតនិងត្រៀមរួចរាល់ជាការស្រេចអំពូមិញថ្ងៃនេះអូមកធ្វើម្ហូបអីប្លែកហ្មងឆ្ងាញ់ហ្មងមានដូចជាសាច់ជ្រូកនិងឆេបរតនៈខ្ញុំចេញណែនាំគ្រឿងផ្សំដំបូងតាក់ធំស្ដាយបដោះហ្នឹងហើយអំពូមិញជាដំបូងខ្ញុំដាក់ដាំតាំងតិចសិនដើម្បីយើងត្រៀមទុកសោះមីពងមាន់យើងបន្ទាប់ពីទឹកពុះហើយហ្នឹងខ្ញុំចាប់ផ្ដើមដាក់សោះតែម្ដងហើយមើលតែរៀងរីកបន្តិចហើយយើងចាប់ផ្ដើមសងចេញទៅចំពោះសាច់ជ្រូកវិញយើងហាន់វាជាប្រទេសស្ដាងទុកម្លាយដែរទៅបន្ទាប់មកខ្ញុំចាប់ផ្ដើមមកចៀនជាមួយនឹងពងមាន់យើងជាមុនសិនញ៉ាំមីឆាអីហ្នឹងខ្វះហាត់បានជាមួយនឹងពងមាន់ពងទានឹងបន្ថែមរសជាតិកាន់តែឆ្ងាញ់បន្ទាប់ពីចៀនមើលតែឆ្អិនហើយហ្នឹងយើងចាប់ផ្ដើមដួសចេញទុកម្លាយទៀតទៅមីមួយចានបំបត្តិគ្រោះថ្នាក់អារម្មណ៍បានញ៉ាំមួយម៉ាត់ហើយធានាអារម្មណ៍អត់ល្អពីព្រឹកក៏រលាយដោយខ្ទឹមសលេងនៅក្នុងផ្ទះតែម្ដងបន្ទាប់ពីយើងមកលេងខ្ទឹមសឲ្យឡើងឈ្ងុយហើយហ្នឹងខ្ញុំចាប់ផ្ដើមចាក់សាច់ជ្រូកយើងចូលតែម្ដងឆាត្រឡប់ទៅមកមើលតែ 4-5 សពបយើងចាប់ផ្ដើមដាក់គ្រឿងទេសចូលមានទឹកស៊ីអ៊ីវស្ករប៊ីចេងម្សៅស៊ុបបន្តិចអីអញ្ចឹងទៅបងប្អូនខ្ញុំបន្ថែមជាមួយនឹងទឹកម្ទេសផងដែរបន្ទាប់មកយើងឆាគ្រឿងផ្សំទាំងអស់ហ្នឹងឲ្យចូលសព្វគ្នាល្អទៅហើយខ្ញុំបន្ថែមទឹកស្អាតយើងបន្តិចដែរដើម្បីកុំឲ្យវាគោកពេកបន្ទាប់មកទៀតយើងចាក់សណ្តែកបដោះចូលតែម្ដងចំពោះបន្លែថ្ងៃនេះខ្ញុំមានតែមួយមុខនឹងឯងឆាមើលតែបន្លែយើងរៀងឆ្អិនតិចហើយហ្នឹងខ្ញុំដាក់មីចូលតែម្ដងចុងក្រោយគេហ្នឹងយើងគ្រាន់តែឆាគ្រឿងទាំងអស់ហ្នឹងឲ្យសព្វចូលគ្នាល្អជាការស្រេចហើយដោយសារមីព្រោះយើងបានស្រស់ឆ្អិនម្ដងហើយដល់ពេលយើងយកមកឆាចេះទៀតតែមួយផ្លែតបានញ៉ាំហើយចំពោះរសជាតិវិញយើងអាចភ្លក់តាមចំណូលចិត្តបាននិយាយពីអ្នកអង្គុយចាំវិញលេបទឹកមាត់ឡើងក្អឹកតែម្ដងបន្ទាប់ពីឆាមើលតែឆ្អិនរួចអស់ហើយហ្នឹងយើងចាប់ផ្ដើមរៀបចំដួសដាក់ចានម្នាក់មួយចានអញ្ចឹងទៅបាននិយាយពីអូនរតនៈវិញជ្រួលឈើណាក់អំពុំវិញអើយនៅអត់ស្ងៀមទេកាន់ដបទុកម្ទេសកាន់អីទុកមុនហ្មងចុងក្រោយយើងបន្ថែមជាមួយនឹងពងមាន់ដែលយើងចៀនហើយដាក់ពីលើមីអញ្ចឹងទៀតមកហើយរោយជាមួយនឹងទឹកម្ទេសទៀតនេះជាតិណាមីពងមាន់ពងទាយើងនឹងបងប្អូនឆាជាមួយនឹងសាច់ជ្រូកហើយមានអែតជាមួយនឹងពងមាន់ពីលើថែមទៀតនេះដាក់ទឹកម្ទេសអញ្ចឹងមកហឹលតិចតិចទៅញ៉ាំមួយអូនទាំងអស់គ្នាអំពូមិញចាប់ដើមតោះញ៉ាំប៉ាសណ្តែកប្រុសហើយឡើងជ្រប់ជប់ឆ្ងាញ់ហ្មងនិយាយពីជាតិដល់ជាតិហើឆ្ងាញ់ហ្មងអត់មានសាច់តាគេណាអំពូមិញមើលស្រួលញ៉ាំគួរឲ្យតំណងញ៉ាំអំពូមិញថែមពងមាន់អញ្ចឹងតើញ៉ាំពងមាន់ផងអំពូមិញញ៉ាំពងមាន់អំពូមិញនិយាយពីថាម្នាក់ឲ្យតែបានញ៉ាំអំពុំវិញអើយនិយាយពីថាក្តីសុខហ្មងគីឡូមិនគិតទេសម្រាប់វីដេអូនេះថ្ងៃនេះហើយគឺមានតែប៉ុណ្្នឹងទេបើសិនជាមានខុសឆ្គងត្រឹមណាក៏សូមការអធិស្ឋានពីពុកម៉ែបងប្អូនទាំងអស់គ្នាផងដែរជូនពរបងប្អូនទៅណាម្នាក់សូមឲ្យមានសុខសុវត្ថិភាពជាពិសេសរកស៊ីទទួលទានមានបានអរគុណជម្រាបលាជួបគ្នានៅវីដេអូក្រោយទៀត